សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីគូអយស្រឡាញ់ណាស់តែបុប្រឹកក្រោកទៅផ្សារតាំងពីព្រលឹមដើម្បីដើរទិញបន្លែត្រីសាច់យកធ្វើចង្ហាន់ប្រគេនលោកម៉ងដេវីនប្រិមត្តជាច្រើនបានជ្រាបហើយថាតារាចម្រៀងពូកែរ៉េបជាដេវីននិងកញ្ញាតែបុប្រឹកកាន់តែមានភាពផ្អែមល្ហែមឡើងផ្អែមល្ហែមឡើង ដោយអ្នកទាំងពីរបានតេតតងគ្នាអរិយៈពេលបួនឆ្នាំហើយក្នុងពេលនេះពួកគេទាំងពីរនាក់កាន់តែមានជីវិតហឺហាលុយឆាយមានឡានលុយតែងគ្រឿងពេជ្រដូរគ្រប់មូនព្រមទាំងប្រើប្រាស់សម្ភារៈម៉ាកល្បីៗទៀតផងក្រោយជោគជ័យលើវិថីសិល្បៈនិងជំនួញយ៉ាងណាមិញបន្តពីតារាចម្រៀងរូបនេះបានសម្រេចចិត្តសាងភ្នួសជាព្រះសង្ឃមុន ហាក់មានការស្ងប់ស្ងាត់ទៅវិញព្រោះថាពេលនេះលោកបានតាំងចិត្តផ្ចង់ទាំងកាយចិត្តដើម្បីបូជាជូនព្រះពុទ្ធសាសនាមិនចង់ពាក់ព័ន្ធនឹងបញ្ហាអ្វីទាំងអស់នៅពេលនេះដោយឡែកនៅមុននេះបន្តិចនៅលើបណ្ដាញសង្គម Facebook របស់កញ្ញាទេពបុព្រឹកបានធ្វើការបង្ហោះដោយអមមកជាមួយនឹងវីដេអូដែលមានអត្ថន័យយ៉ាងដូចនេះថា ធ្វើបុណ្យជាមួយលោកបងឲ្យបានច្រើនព្រោះប្អូនសូមផ្សងជួបលោកបងជាតិក្រោយទៀនដែលតាមរយៈរូបភាពអស់ទាំងនោះកញ្ញាទេពបុប្រឹងពិតជាយកចិត្តទុកដាក់ចំពោះលោកបងដេវីតខ្លាំងណាស់ដោយក្រោកទៅផ្សារតាំងពីព្រឹកព្រលឹមដើម្បីទិញម្ហូបអាហារចំអិនដោយផ្ទាល់ដៃប្រគេនលោកបងដេវីនមើលទៅពិតជា ស្ត្រីដែលគូឲ្យស្រឡាញ់មួយរូមចានេះគឺជាសកម្មភាពមួយចំនួនដែលកញ្ញាទេពបប្រឹងខិតខំបំពេញតួនាទីបានយ៉ាងល្អជាទីបំផុតដោយកញ្ញាបានក្រោកទិញបន្លែត្រីសាញ់ហើយចំអិនដោយផ្ទាល់ដៃធ្វើជាចង្ហាន់ប្រគេនទៅកាន់ព្រះសង្ឃយើងឃើញថាកញ្ញាពិតជាមិនត្រឹមតែស្អាតនោះទេថែមទាំងពូកែ ខាងធ្វើម្ហូបថែមទៀតផងចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា